ហើយសង្កេតចិនចិត្តទីក្រុងភ្នំទេស្ចរនឹងប្រជាពលរដ្ឋចាប់ផ្ដើមធ្វើដំណើរចូលប្រសាទអង្គរវត្តតាមស្ពានហាលខងលិចឡើងវិញជាមួយគ្នានេះក <ska smarcribing> ្រ ாய் សំផុតដាក់ឲ្យប្រើប្រាស់ជាផ្លូវការភ្នំទេស្ចរនឹងប្រជាពលរដ្ឋក្នុងខេត្តស៊ីមរៀបបានបង្ហាញនៃកិច្ចរិច្រាយនិងនឹករលឹកជាខាងបន្ទាប់ពីបានប្រើប្រាស់ឡើងវិញនៅស្ពានហាលខងលិចបន្ទាប់ពីខកខានអស់រយៈពេល7ឆ្នាំដើម្បីធ្វើការជួសជុល ញิวទស្សនទាំងជាតិនិងអន្តរជាតិរួមទាំងបងប្អូនប្រជាពលរដ្ឋបានចាប់ផ្ដើមធ្វើដំណើរចូលប្រាសាទអង្គវត្តតាមស្ពានហាលខាងលិចឡើងវិញបន្តពីស្ពាននេះត្រូវបានសម្ពោធឲ្យប្រារព្ធជាពិធីលើកានៅថ្ងៃសៅរ៍ទី4ខែវិច្ឆិកាឆ្នាំ2023ក្រោមព្រះរាជាធិបតីភិប ព្រះករណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតភ្នียวទេយ្យោនិងប្រជាពលរដ្ឋនៅក្នុងខេត្តសៀមរាបបានបង្ហាញអ្នកដីរីរាយនិងអ្នករលឹកជាខ្លាំងបន្ទាប់ពីបានប្រើប្រាស់ឡើងវិញនៅស្ពានហាលខាងលិចបន្ទាប់ពីខកខានអស់រយៈពេល7ឆ្នាំដើម្បីធ្វើការជួសជុលសម្ជាភ័ក្ដ์បានថាស្ពានហាលខាងលិចប្រាសាទអង្គរវត្តចាប់ផ្ដើមជួសជុលឡើងវិញកាលពីកំឡុងឆ្នាំ2016ក្រោមគេចសហការរវាងអាជ្ញាធរជាតិអប្សរានិង កັບឆ្លៃសូហ្វៀយ៉ានៅប្រទេសជប៉ុនបន្ទាប់ពីសម្ពោធឲ្យប្រើប្រាស់ជាផ្លឹកកាហើយនោះស្ពានហាលខាងលិចប្រាសាទអង្គវត្តប្រើជាច្រកចូលសម្រាប់ការទេសនាប្រាសាទអង្គវត្តហើយស្ពានបណ្ដាទឹកប្រាសាទអង្គវត្តប្រើសម្រាប់ជាច្រកចេញកម្មវិធីនេះឧបត្ថម្ភដោយស្រាបៀកម្ពុជា